បងប្អូននេះ យេហ៊ឺនេះអឺខ្ញុំទិញរបស់បុគ្គលិកខ្ញុំប៉ាគាត់ចុះទូកនៅខាងម៉ាឡេស៊ីអញ្ចឹងអឺជួយទិញគាត់ឲ្យគាត់យកមកបានប្រហែលតែ10គីឡូទេមានតូចមានធំអញ្ចឹងណាបងប្អូនអ្នកដែលគាត់ចង់ហូបវាថារបស់ធម្មជាតិពិត100%ព្រោះអឺយូរយូរយូរឆ្នាំណាបានផ្ញើមកខ្មែរម្ដងអញ្ចឹងណាតែមកតែគាត់រកបានអញ្ចឹងនេះបងប្អូននិយាយពីថាប្រប៉ុណ្ណាប្រប៉ុណ្ណីហ្មងណានេះយើងសម័យរូបភាពមើលអឺវាវាក្រៀមហើយប្រប៉ុណ្ណឹងឡើងដល់ចង់ដល់ចង្កេះនេះចុះពេលបើវានៅនៅរស់រៀនណាមិនដឹងថាប្រប៉ុណ្ណាទៅហើយឡើងធ្ងន់ហើយធំមែនតើហ្មងណាអញ្ចឹងអឺមិនមែនខ្ញុំអ្នកលក់ដូរទេដោយសារតែខ្ញុំធ្លាប់ទិញគាត់ហូបពីមុនមកវាឆ្ងាញ់អត់មានដីអត់មានអីទាំងអស់ហើយរសជាតិបើន័យថាទឹកសមុទ្រសុទ្ធហ្មងទឹកសមុទ្របើន័យថាវាប្រៃបែបអត់មានគ្រឿងអីទេគឺវាប្រៃហើយវាឆ្ងាញ់ព្រោះរបស់យើងធ្លាប់ទិញនៅនេះវារៀងដីដីហើយវារៀងធំក្លិនមានអីអីចឹងទៅតែមិនប្រអាប់ថារបស់យើងមិនល្អតែព្រោះរបស់ខ្លះវានាំចូលពីណាពីណីមកដែរតែដោយសារនេះជួយទិញគាត់ផងគាត់តម្រាំទៅរកបានមកផ្ញើមកផ្ទះម្ដងម្កាលយូរដែរតែគាត់ថាវាធម្មជាតិគាត់ចាប់បានហ្នឹងគាត់ហាលនៅលើទូកលើអីចឹងទៅអញ្ចឹងខ្ញុំគិតថាវាកម្រហើយតម្រាំតបានមកដល់ខ្មែរនេះអឺយូរឆ្នាំដែរមួយឆ្នាំពីរឆ្នាំអីមិនទាន់បានមកម្ដងទេអញ្ចឹងបើសិនជាបងប្អូនចង់កម្ម៉ង់អីអាចកម្ម៉ង់តាមរយៈខ្ញុំបានអញ្ចឹងណាព្រោះគាត់នៅកន្លែងការងារមួយខ្ញុំស្រាប់អត់ពិបាកទេ។